ាសនិកជនជាទីគោរពអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាស្ថានទូតជប៉ុនបានដាក់មន្ត្រីរបស់ខ្លួនជាភ្ញៀវពិសេសសម្រាប់អង្កេតការក្នុងការបោះឆ្នោតនៅកម្ពុជាស្ថានទូតជប៉ុនប្រចាំនៅកម្ពុជាបានដាក់មន្ត្រីរបស់ខ្លួនឲ្យចូលរួមជាភ្ញៀវពិសេសដើម្បីចូលរួមសង្កេតការបោះឆ្នោតនៅកម្ពុជានេះបើតាមការបញ្ជាក់របស់លោកទេពនិថាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកជបថ្លែងនៅក្នុងសន្និសីទកាសែតនៃរុស្ស៊ីថ្ងៃទី27ខែកក្កដាឆ្នាំ2018តាមរបាយការណ៍ដែល Fresh News ទទួលបានបង្ហាញថាភ្នាក់ងារអន្តរជាតិជាភ្ញៀវពិសេសមានសរុបទាំងអស់12រូបពីអ្នកមកពីក្រុមហ៊ុន Musashi Co Ltd នៃប្រទេសដើម្បីពិនិត្យហັບឆ្នោតនិងមួយរូបមកពីក្រុមហ៊ុនផលិតទឹកខ្មៅឥណ្ឌាព្រមទាំង9អ្នកមកពីស្ថានទូតជប៉ុន